ក្រុមអ្នកវិទ្យាសាស្ត្រមកពីសាកលវិទ្យាល័យ Cambridge បានបង្កើតបច្ចេកវិទ្យាថាមពលពន្លឺព្រះអាទិត្យដែលមានសមត្ថភាពបំលែងឧស្ម័នកាបូនិកនិងផ្លាស្ទិកឲ្យទៅជាឥន្ធនៈកកើតឡើងវិញនិងផលិតផលដែលអាចប្រើប្រាស់បានផ្សេងទៀតលទ្ធផលនៃការសិក្សាដែលត្រូវបានបោះពុម្ពផ្សាយនៅក្នុងព្រឹត្តិការណ៍មួយដែលមានឈ្មោះថា Choli បានអះអាងថាក្រុមអ្នកវិទ្យាសាស្ត្រនោះបានបំលែងឧស្ម័នកាបូនិកទៅជាសមាសធាតុសំខាន់នៃឥន្ធនៈប្រកបដោយនិរន្តរភាពហើយផលិតផលផ្លាស្ទិកគឺអាចបំលែងជាអាស៊ីតគ្លីសូលីកដែលជាសារធាតុគីមីនៅមានក្នុងផ្លែឈើនិងប្រើប្រាស់នៅក្នុងឧស្សាហកម្មឧស្សាហកម្មអ្នកស្រាវជ្រាវសង្ឃឹមថាបច្ចេកវិទ្យាច្នៃប្រឌិតថ្មីនេះនឹងជួយកាត់បន្ថយការកើនឡើងកម្ដៅផែនដីនិងការបំពុលដោយកាត់បន្ថយកម្រិតឧស្ម័នកាបូនិកនៅក្នុងបរិយាកាសនិងបរិមាណសំណល់ផ្លាស្ទិកលើសពីនេះការផលិតឥន្ធនៈក៏កើតឡើងវិញពីឧស្ម័នកាបូនិកអាចជួយទប់ស្កាត់និងវិបត្តិធម្មពលនាពេលបច្ចុប្បន្ននិងអាចត្រួសត្រាយផ្លូវឆ្ពោះទៅរកការអភិវឌ្ឍសេដ្ឋកិច្ចដែលគ្មានការបំភាយឧស្ម័ន